ដោះថ្មីឲ្យទៅកិច្ចការតែអ្នកគ្រូឲ្យមកធ្វើទៅគេនៅខ្លះនៅមួយថ្នាក់គួយទាំងអស់គ្នា គូមិនតាក់គ្រូឲ្យពាក់កម្មាយើង គឺសក់ហោបាត់វាជាគំរូដែលមិនល្អលៀបសក់ពណ៌ក្នុងវ័យសិក្សាចង់កូនទាំងអស់គ្នាហាមយកគំរូតាមលោកគ្រូទៅទៅ លើចឹងគ្រូឲ្យលៀបធ្វើអី មានគេបង្ខំបានឲ្យគួយចុះថ្ងៃនេះលោកគ្រូនឹងហៅសភៅតាមដាន Christian ឡើងមកគួយកន្លែងនេះ Christian ខែមុននេះចប់លេខប៉ុន្មាន លេខ12 ចុះខែនេះ 35 មួយខែនេះចប់លេខ35 ដឹងផង តែហេតុអីបានខែនេះចប់លេខ35 Christian លេខ35មែនអ្នកគ្នាអញ្ចឹងទៅចាំឲ្យត្រូវធ្វើគេ អមរៀន ខែក្រោយយកលេខប៉ុន្មាន លេខ1 យកលេខ1 បាទ 20000រៀលសម្រាប់ជាការលើកទឹកចិត្តបងចូលចិត្តស្ដាយយកអូនពីរទៀត Christian ខំបង្រៀនឥឡូវ បាទ យកទៅតាមដានអញម៉ាក់មើល បាទ អ្នកបន្ទាប់ចាត់ Jessica អូខេ Jessica ចេញមកវ៉ាវ Jessica អង្គុយឡើយនេះខែមុនរៀនបានលេខប្រហែល 9 គាត់ថាខ្លួនបានលេខប៉ុន្មាន 35 ខែនេះ Jessica គឺទទួលបានលេខ1តែ Jessica 1ខ្ញុំវិញយកទៅតាមដានឲ្យម៉ាក់មើលមូលហេតុឯប្រហែលលេខ1 រៀនបកាយ តាមបានរៀងអញ្ចឹង Jessica ពិតជាល្អមែនគ្រូដាក់កិច្ចការឲ្យមួយបានល្អរៀងបានលេខ1បែបនេះជាគំរូដល់សិស្សដទៃទៀតឲ្យស្រាប់មើលចាត់អ្នកបន្ទាប់ Albert Apple Albert Apple វ៉ាវវិញទៅត្រង់នេះគាត់ប្រមួល Albert Apple បាទ ថាពេលលោកគ្រូពេលខឹងធ្វើយ៉ាងម៉េច វាយ លោកខដឹងមូលហេតុអីបានលោកគ្រូវាយអត់ មកយឺត មកកណ្ដឹងជួសមក6:45ចូលថ្នាក់មក7តែ Albert Apple ចូលមក8កន្លះមកដល់យូរ Apple ចប់ធ្វើគេ ដេក ដេក Apple ដេក Apple ចប់ដេកចប់គាត់មកអង្គុយឡើងវិញខែមុននេះចប់លេខប្រហែល 65 ថ្នាក់យើងស្រុកតោប្រហែល 68 អញ្ចឹងខែនេះនឹងចប់លេខប្រហែលអត់ចប់លេខ68លៀនតាដាក់មួយនេះមួយក្រាំមួយនេះអត់ប្រព័ន្ធណែស្បើតាមណានយកឲ្យម៉ាក់សញ្ញាឲ្យម៉ាក់មើលលើនៅ បាទ ថ្ងៃច័ន្ទលោកគ្រូនឹងណាត់ជួបអាណាព្យាបាលបងប្អូន ប្រច័ននេះហ្នឹង តាមថ្ងៃអង្គារ មិនទៅដែរនេះហ្នឹង ចាំថ្ងៃពុតចាំថ្ងៃពុតមិនខំប្ររៀន ដោយសារស្នេហាវង្វេងវង្វក់ មកថ្នាក់យើង ជាប់ដេក មិនធ្វើកិច្ចការ ឆាតញ៉ាស្រី មិនស្ដាប់ពេលលោកគ្រូបញ្យល ពងលេង ចូលទឹកអត់តិចទឹក ខ្លាច់ម្លាក់ដៃ អាបត Apple រត់តែវិញខំប្ររៀននឹងនៅ យ៉ា កាយទម្លាប់ទាំងអស់ បាទ អូលោកទាំងអស់គ្នាកុំយកកំពុងតាមអាបត Apple ទៅនៅ5000លោកគ្រូជូនទឹកស្ដាយយកចំនួន2 ដំបូងសុំចាចាស្មាននិងគ្រូឯងធ្វើអីជាងគ្នាចង់សួរគ្រូឯង អាបត Apple ទៅទៅវិញអាមិនសុំទេលោកគ្រូនឹងធ្វើការចែកទឹកស្ដាយយកម៉ែអូនអើអញ្ចឹងគ្រូទៅផ្ទះណាកុំភ្លេចកិច្ចការដែលលោកគ្រូដាក់ឲ្យត្រូវធ្វើដល់មកទៅផ្ទះ យកទៅដល់តបងដែរយកគឺបានចោះចែកទឹកសណ្ដែកយកនៅឯខេត្តព្រៃវែងចង់ឲ្យបងប្អូនបានដឹងចឹងយកគឺបានធ្វើការចោះចែកទឹកសណ្ដែកយកជាច្រើនខេត្តមកហើយដូចជាខេត្តក្រចេះកំពង់ធំហើយយកនឹងនៅតែបន្តចែកទឹកសណ្ដែកយកទូទាំងប្រទេសកម្ពុជាហើយយកនឹងធ្វើការចោះចែកចំនួន500សាលា5សែននាក់អញ្ចឹងដូចបងប្អូនបានឃើញចឹងអូនៗដែលនៅទីនេះគឺគាត់ទទួលទឹកសណ្ដែកយកទាំងស្នាមញញឹមនិងសប្បាយរីករាយហើយបងប្អូនមានដឹងថាទឹកសណ្ដែកយកគឺមានជាតិស្ករទាបសំខាន់ពេលដែលបងប្អូនទទួលទានទឹកសណ្ដែកយកហើយគឺមិនប៉ះពាល់ដល់សុខភាពហើយទឹកសណ្ដែកយកក៏បានត្រូវក្រសួងអប់រំអនុញ្ញាតឲ្យធ្វើការលក់នៅក្នុងបរិវេណសាលាផងដែរអញ្ចឹងបងប្អូនកុំភ្លេចគាំទ្រទឹកសណ្ដែកយកទាំងអស់គ្នាធ្វើការខមមិននៅក្នុងវីដេអូនេះចង់ឲ្យយកទៅចោះចែកនៅខេត្តណាបន្តយ៉ា។